ៃនិងជូនដំណឹងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាសូមក្រាបបង្គំទូលថ្វាយសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃព្រះថេរានុត្រៈគ្រូព្រះអង្គនិងសូមជម្រាបជូនដល់បងប្អូនជនរួមជាតិនិងប្រិមិត្តបរទេសទាំងអស់សូមព្រះមេត្តាជ្រាបនិងសូមមេត្តាជ្រាបថាព្រះករណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះរាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គបានយាងចូលព្រះទីវង្គតនៅថ្ងៃ15រោចខែភក្ត្របទឆ្នាំរោងចត្វាស័កពុទ្ធសករាជ2556ត្រូវនឹងថ្ងៃទី15ខែតុលាឆ្នាំ2012វេលាម៉ោង 1:20 នាទីរំលឹកអាធ្រាត្រម៉ោងនៅរាជធានីភ្នំពេញក្នុងព្រះជន្មាយុ90ព្រះវស្សាដោយព្រះជរាពាធនៅមន្ទីរពេទ្យទីក្រុងប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងដង្ហែប្រសពពីសាធារណរដ្ឋប្រជាមានិតចិនមកកាន់រាជធានីភ្នំពេញដើម្បីតម្កល់និងប្រពៃព្រះរាជពិធីបុណ្យតាមប្រពៃណីជាតិនៅព្រះបរមរាជវាំងសេចក្តីដូចបានក្រាបបង្គំទូលថ្វាយនិងជម្រាបជូនខាងលើសូមសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃព្រះថេរានុត្រៈគ្រប់ព្រះអង្គនិងសូមជម្រាបជូនដល់បងប្អូនជនរួមជាតិនិងប្រិមិត្តបរទេសទាំងអស់សូមព្រះមេត្តាជ្រាបនិងសូមមេត្តាជ្រាបធ្វើនៅរាជធានីភ្នំពេញថ្ងៃទី15ខែតុលាឆ្នាំ2012សម្ដេចព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ស្ត្រីទ្រង់អាយដាមលោកជំទាវលោកអង្ញាលោកលោកស្រីអ្នកនាងកញ្ញាប្រិមិត្តទូទាំងសាធារណជនជាទីគោរពដើម្បីអបអរសាទរព្រះរាជពិធីបង់ចម្រើនព្រះជន្មគម្រប់89យាងចូល90ព្រះវស្សានិងក្នុងព្រះរាជពិធីបង់ខួបទី20នៃព្រះរាជដំណើរយាងនិវត្តមកមាតុប្រទេសវិញរបស់ព្រះករុណាព្រះមហាវីរក្សត្រសម្ដេចព្រះនរោត្តមសីហនុព្រះវររាជបិតាជាតិខ្មែរសម្ដេចឪសម្ដេចតាសម្ដេចតាទួតនិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរទូរទស្សន៍ជាតិកម្ពុជាមានកិត្តិយសសូមចាក់ផ្សាយនៅកម្រងខ្សែវីដេអូឯកសារមួយមានចំណងជើងថាកូនចៅចទូតប្រជារាស្ត្រនិងទឹកដីកម្ពុជា20ឆ្នាំក្រោមម្លប់នៃព្រះវររាជបិតាជាតិសម្ដេចឪសម្ដេចតាសម្ដេចតាទួតបន្ទាប់ពីមានកិច្ចព្រមព្រៀងទីក្រុងប៉ារីព្រះរាជាណាចក្រកម្ពុជាមានដំណើរវិវត្ត20ឆ្នាំមកហើយដែល20ឆ្នាំកន្លងមកនេះក្រោមម្លប់ដ៏ត្រជាក់នៃអង្គសម្ដេចឪសម្ដេចតាសម្ដេចតាទួតសម្ដេចម៉ែសម្ដេចយាយសម្ដេចយាយទួតនិងក្រោមម្លប់ដ៏ត្រជាក់នៃអង្គព្រះមហាក្សត្រព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជារាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែន
បាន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 ប
ในดำเนินวิวัฒน์ขนมประวัติศาสตร์ระบบประชาธิปไตยในตุสวัตชนะมวยปอนประมุ่นรอยกายซับคือบรรทออปปิกัมพูชีเทวการเจ้าฮัตเลคาเลิกกัดปรอมเปรียงสันติเพียบติกรงปารีเนื้อทั้งไงติมาเผยใบไข่ตะล้านชนะมวยปอนประมุ่นรอยกายสมุยกัดมาต้นนันเปิลปัจจุบันคือเมริยาเปิลมาเผยชนะบานกัดลองพอดเตอร์เฮยประชาธิปไตยแตงมูล บ้านสวากุมนังรีจเรียจมพูสันติเพียบการเมืองลังจิตไมในเลือดตะไดดอกกำศนี้ในดาวไขวจิกาในชนะมวยป้อนปรับอุ่นรายการสมุยกัมพูชีบ้านกัตราขนมตุ่มปัวประวัติศาสตร์ระบักขลุนสำหรับจิเมเรียนกุมรู้ดอกกรุบจำนวนบรรทอเวนในมิกีสันติเพียบนังกะบำรุบบำรุมจิตระบักกระเนปะประชิดจนกัมพูชีได้มีนสัปดาห์อาเกะมหาเสนาปฏิเดชโยคนแสนขนมสมัยกาลุ สัปดาห์ได้โจ้คือเจียประเทียนกรมปรึกษารัฐมนตรีระบบรัฐกัมพูชีนังลูกจุดเดียวบนรานีคนแสนบานตะตัวในเพียรกระเจี๊ยบบอมเป็นไปสกัดการเจี๊ยบประวัติศาสตร์ดอทไลทลาอดดงอดดอมขนมกายเยียงนังออมประเทศดำนาในวัดมกันมีตกประตีวิ่งระบบประกาศนาประมหาวิริยะพระประมหาวิริยะใบนาไอกระดิบบรรณะเพียบตึกไหนนังไอกระเพียบเจี๊ยบขมาย ประกาศนาประบาดสมดายเปรอะนรดอมสิหนุสมดายเอิงสมดายตาสมดายตาตุ้ดนังสมดายเปรอะมหาขสัตรีนรดอมมณีเนียสิหนุเปรอะวราเรียกเมียนาเจียดขมายขนมเสรีเพียบสิกระไดท้ายขนมนังสุเพ็มเงินกุลสมดายไม้สมดายเจี๊ยสมดายเยตุ้ดได้นักขนมดำนาการดออายุได้พอบำพอดขนมเปรอะจนระบบเปรอะอังแตงเทคลิปจะช่างไงปีเมียตกประเทศกัมพูชี อริยะเปิดดอยูได้สร้างแต่รอดประหาทั้งไงติดดับปรับใบแค่มิดนี้ชนะมวยปอนปรับอุ่นเลยเจ็ดซับบังกอล้างดอยปุ่นหล่นนอลหายก็ได้สร้างแต่กตารอดประหาหนูหายเติบบังกอบานเติจิชนวนนดโรลถือออกการเมียนสังเครียมรำไรนังระบบประไล่ปุ่ยซะในขนมประเทศกัมพูชีอ๋อเจ็ดใบตัวสวัสดิ์ถือเอาเมียตะพูมยืงโรลเรียลดังพลังสังเครียมนังกากับสำหรับเจ็ดสะไอ ขณะดักงอมจนผู้ระบักกระเนาะปะประชิดจนกัมพูชีคือสมดายเดชโยคนแสนนังลูกจุ่มเตียวกระเตะประดับบนรังนี้คนแสนบ้านยิ้มนังดังหายสมดายเอิร์สมดายไม้ปีติกรงไปกันรอบที่นี้ในสังเทรนารวัตประชิดมินัดจันประดิษฐ์ดำนาเย็นหยิบวัดคือนักไงติดดับบุญแค่บุจิกาชนะมุปอนประบุนรอยกายสมุยประกอบด้วยปริยากาศในการนักเรือจิตติบังพอดระบักประชิดระบักประอัง ในอาณาจักรกัมพูชีหนึ่งตุ้งกรมประชาชิตจนกู้กัมพูชีเอสเซนซี
chưa mũi bạch ca nâng xâm lại chơi khó lòn lư cục tư ti tu tiang tỷ cọng nông phênh. Nước khơi đo phê về lìa cao bí mộc phê chân nằm bốn, cứ bốn to phê miên cách phương phương tỷ cọng bà rịch liêm. Bà kê rà nà phá bà xâm lạch bà rịch nổ đòm xê hà nô, bà rịch bạch đà chết khám á, nâng xâm lạch bà rịch mô hạc sát trái nổ đòm môn hình nhìn xê hà nô, bà rịch mê nà chết khám á, bà ọng tàng khuê truông phùm toàn bàn dương chôl mọc cắn viết tốt bà tế mệnh bán, miên tài rọt nây ai đặt tạ ở rộn Campuchia, nâng cân ạp bạo bà rịch chân Campuchia, bàn xông riêng bà ọng tàng khuê phí tì cọng phê càng, nây xa thê rừng ạ rộn bà rịch mệt chân, mơ cung bà tham chư mùi côn cha hương cha tuôn, nâng mê tục phung chê tì sở lãnh bòm phật. ក្រោយពីមានការបោះឆ្នោតជាសកលនាខែកក្កដាឆ្នាំ1993ដែលរៀបចំដោយអាជ្ញាធរបណ្ដោះអាសន្នអង្គការសហប្រជាជាតិប្រចាំកម្ពុជាហៅកាត់ថាអ៊ុនតាក់និងការសពព្រះរាជហឫទ័យស្ដេចយាងគង់ប្រថាប់ក្រុងព្រះបរមសិរីរាជសម្បត្តិសាជាថ្មីរបស់ប្រកាសរណាប្របាទសម្ដេចព្រះនរោត្តមសីហនុសម្ដេចឪសម្ដេចតាសម្ដេចតាទួត ស្របតាមស្មារតីកម្ពុជាជាប្រទេសប្រកាន់យករបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញព្រះរាជាណាចក្រកម្ពុជាទី2បានចាប់បដិសន្ធិនៅក្រោមម្លប់ដ៏ត្រជាក់ត្រជុំនៃអង្គសម្ដេចឪសម្ដេចតាសម្ដេចតាទួតមានចាប់តាំងពីអាណត្តិទី1នៃរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជារហូតមកដល់បច្ចុប្បន្ននេះដែលនៅក្រមវិស័យរបស់សង្គមជាតិកំពុងតែបោះជំហានឈានទៅមុខយ៉ាងស្វាហាប់ លើមេតិសន្តិភាពបង្រួបបង្រួមជាតិប្រជាធិបតេយ្យនិងការអភិវឌ្ឍពិសេសនៅដំណាក់កាលដែលព្រះរាជាណាចក្រកម្ពុជានៅក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខដឹកនាំបានបន្តគំរូព្រះរាជសកម្មភាពដ៏ឧត្តុង្គឧត្តមរបស់ព្រះករុណាព្រះមហាវីរក្សត្រសម្ដេចឪ ព្រះអង្គបានដឹកនាំសង្គមកម្ពុជាឲ្យមានការរីកចម្រើនប្រកបដោយឯករាជ្យបរណភាពទឹកដីវិបលភាពនិងបានកសាងសង្គមរាជនិយមប្រកបដោយការរីកចម្រើនដ៏ខ្លាំងក្លាជាក្របគុជនៅអាស៊ីគឺមរតកជាតិយ៉ាងពិសិដ្ឋក៏កើតឡើងនៅក្រោមស្នាព្រះហស្តយ៉ាងឆ្នើមនៃព្រះរាជសកម្មភាពដឹកនាំរបស់ប្រកាសរណាប្របាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិ ឯករាជ្យជាតិបរណភាពទឹកដីនិងឯកភាពជាតិខ្មែរចាប់ពីក្រោយថ្ងៃដែលកម្ពុជាទទួលបានឯករាជ្យនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1991កិត្តិមតុលនឹងថ្ងៃទី13ខែមិនិនាឆ្នាំ1991ចិត្តសិបព្រះសង្ឃមន្ត្រីរាជការប្រជារាស្ត្រជាកូនចៅទូតរបស់សម្ដេចឪសម្ដេចតាសម្ដេចតាទូតសម្ដេចម៉ែសម្ដេចយាយសម្ដេចយាយទូតកំពុងរស់នៅយ៉ាងសុខដុមរមនាទាំងក្នុងគ្រួសារ ទាំងក្នុងសហគមន៍និងក្នុងសង្គមជាតិទាំងមូលក្នុងសកសន្តិភាពពេញលេញបរិបូរណ៍ក្នុងធ្លុងមហាសាមគ្គីជាតិដោយគ្រប់គ្រប់គ្នារួមរស់ក្នុងមោទនភាពជាខ្មែរនិងដោយពុំមានការរើសអើងបែងចែកពណ៌សម្បុរនិន្នាការជំនឿសាសនាឬឋានៈសង្គមឡើយប្រជាជាតិកម្ពុជាកំពុងតែខិតខំបញ្ចេញអស់កម្លាំងកាយចិត្តស្មារតីនិងប្រាជ្ញា ចូលរួមក្នុងការកសាងនិងការពារជាតិមិត្តភូមិឆ្ពោះទៅកាន់អនាគតដ៏ភ្លឺស្វាងប្រកបដោយភាពប្រកបនិយមថាកម្ពុជានឹងគ្មានការកាត់ឡើងខ្សែជាតិថ្មីនៅសោកនាដកម្មពីអតីតកាលឡើយនេះគឺដោយសារតែមានសម្ដេចប្រមុខដឹកនាំទាំងបីកាន់ចង្កូតនាវាកម្ពុជាបើកបរឆ្ពោះទៅកាន់គោលដៅការពារកសាងអភិវឌ្ឍសុខសន្តិភាពនិងវិបលភាពជាតិ Pren rich na cha Campuchia.